ឥឡូវខ្ញុំតសុខារីបានតអាដាមស្មីតអាដាមស្មីតម្សិលមិញយើងចូលឈុតទៅដល់ចំណាយចំណូលរបស់អង្គអធិបតីឬរដ្ឋសុស្ដីសុធារៀលអឹមហ្វាញសេងអរគុណអង្គអធិបតីបែរថាសម្ដេចការចំណាយចំណូលរបស់សម្ដេចរដ្ឋបែរថារដ្ឋសាធារណរដ្ឋទាំងនឹងវានៅក្នុងវិទ្យាសាស្ត្រជ្រៀតជ្រែកខ្ញុំបកវិទ្យាសាស្ត្រនយោបាយបើនិយាយវិទ្យាសាស្ត្រនយោបាយវាប្រើពាក្យធំគួរសមណាស់ដើម្បីពន្យល់អញ្ចឹងខ្ញុំអត់និយាយទេសុស្ដីសនម៉ាក់ម៉ាក់ដាអញ្ចឹងគាត់ណែខ្ញុំប្រាប់មួយម៉ាត់ទីថារដ្ឋប្រទេសហ្មងទៅប៉ុនគាត់ថារដ្ឋឬប្រទេសខ្លះកាន់របបប្រជាធិបតេយ្យរដ្ឋឬប្រទេសខ្លះកាន់របបសាធារណរដ្ឋហើយរបបរាជាធិបតេយ្យសម្ងៃមានពេញពិភពលោកគាត់តែយើងមើលមិនយល់ទេលើកមុនគេហៅស្ដាច់ស្ដាច់ប៉ុណ្ណេឥឡូវគេអត់ហៅស្ដាច់ទេគេដូរមកពាក្យប្រធានាធិបតីពាក្យនាយករដ្ឋមន្ត្រីដល់ពាក្យនាយករដ្ឋមន្ត្រីពាក្យប្រធានាធិបតីហ្នឹងបើនៅលីប៊ីកាដាហ្វីហៅទៅវីរៈសនីឯងផងនៅស្រុកខ្លះហៅស៊ូតង់សេសាសង់ក្រៃញើស្ដាច់ព្រះមហាក្សត្រតាមពិតពេញពិភពលោកសពថ្ងៃសិតតែព្រះមហាក្សត្រសិតតែស្ដាច់នៅរបបដែលកាន់របបសាធារណរដ្ឋមានតិចមានតែអាល្លឺម៉ង់បារាំងអង់គ្លេសកូម៉ាសិនអាល្លឺម៉ង់សាធារណរដ្ឋអាល្លឺម៉ង់សាធារណរដ្ឋបារាំងសាធារណរដ្ឋអាមេរិកកាំងកូរ៉េខាងត្បូងអូស្ត្រាលីញូហ្សេឡង់កាណាដាណូវេក្រិចស៊ុយអែតស្វីសហើយនិងប្រទេសជប៉ុនប្រទេសជប៉ុនស្បែកគឺស្បែករាជាធិបតីរាជាធិបតីគឺមានស្ដាច់ប៉ុន្តែតំណែងនាយករដ្ឋមន្ត្រីជាតំណែងសាធារណរដ្ឋកូនរាជក៏ដោយក៏ឡើងបានដែរស្បែកជប៉ុនគឺសាធារណរដ្ឋរាជាធិបតីសាច់ឈាមឆ្អឹងជប៉ុនគឺសាធារណរដ្ឋខ្លៅប្រមាត់បេះដូងជប៉ុននេះមិនអង្គរដ្ឋទាំងមូលគឺជាអង្គសាធារណរដ្ឋគាត់បតបស្ដាច់ធ្វើជា King Boker ពីលើឯរីឯប៉ាំងសវណ្ណសុស្ដីអរគុណច្រើនដូចជានៅអង់គ្លេសស្ដាច់អង់គ្លេស King Boker សាច់ឈាមឆ្អឹងខ្លៅប្រមាត់បេះដូងតួខ្លួនរដ្ឋអង់គ្លេសទាំងមូលគឺសាធារណរដ្ឋតំណែងនាយករដ្ឋមន្ត្រីគឺជាតំណែងសាធារណរដ្ឋតំណែងប្រមុខរដ្ឋគឺជាតំណែងរាជាធិបតីស្ដេចនៅបៃសិចក៏ចឹងណូ
វេអឺហូឡង់ក៏ចឹងចឹងវាវិញឆ្ងាយខ្ញុំសរុបមកក៏ចង់និយាយថាពាក្យអារ៉ាមស្មីតក៏ក៏ពាក្យថាអង្គអធិបតីគឺសំដៅស្ដាច់លើកមុនសុទ្ធតែស្ដាច់ប៉ុន្តែលើគេម្លុំស្ដាច់ចោលទៅហើយបើហ៊ានតែម្លុំស្ដាច់ចោលអឺហើយយើងបានរត់យកមកកាន់ដាក់ឈ្មោះស្ដាច់ដែរវាគាត់មើលចឹងដោពាក្យឈ្មោះអូមកថាយើងវាយឆ្កែស្រីថាឆ្កែឆ្កួតបានយើងវាយប៉ុន្តែហើយខ្លួនឯងទៅធ្វើដូចគេដែរឆ្កែដូចអាគ្នាហ្នឹងចឹងបានគេដោពាក្យដោពាក្យមកប្រធានាធិបតីមកជាដូចកូរ៉េជើងអីហ្នឹងប្រធានាធិបតីតាមពិតជាស្ដាច់ដែរអឺអ៊ីរ៉ាក់គុយបាយមកហ្នឹងហ្វីដែលកាស្ត្រូមកហ្នឹងអញ្ចឹងវាវិញឆ្ងាយវាចូលក្នុងរឿងវិជាសាស្ត្រនយោបាយទីនេះជារឿងរស៊ីខ្ញុំចង់និយាយអំពីសេដ្ឋកិច្ចទេគាត់ឲ្យយល់ពាក្យថាសម្ដាច់នៅលើផែនដីសម្ដាច់ពេញពិភពលោកវាមិនទាំងអស់ទេក៏វាច្រើនប៉ុន្តែគាត់គេឈប់ហៅឈ្មោះស្ដាច់ហៅពាក្យផ្សេងផ្សេងវិញពាក្យក្រសេលេងពាក្យមកតលេងអង្គុយលើបល្ល័ងបដូរស្ទីលប៉ុន្តែតាមពិតស្ដាច់តែមួយហ្នឹងប៉ុន្តែរបបប្រធានាធិបតីគឺជារបបដោយអាមេរិកមិនស្ដាច់ទេដោយអាល្លឺម៉ង់ដោយបារាំងអីអ៊ីតាលីឥណ្ឌាឥណ្ឌូនេស៊ីហ្វីលីពីនកូរ៉េត្បូងអីអាហ្នឹងបានជារបបសាធារណរដ្ឋពិតរបស់គេហើយវាមានអាស្ដាច់ដំណវងទៀតស្ដាច់បដូរវេនទៀតដូចនៅចិនគឺរាជាធិបតីបដូរវេនសប្ដងថ្ងៃនឹងប៉ុនគេមហារាជាធិបតីគេហៅសាធារណរដ្ឋដូចនៅយួនគឺរាជាធិបតីដំណោបដូរវេនដែរបដូរតាមានគ្រូគ្រួសាររបស់គេលើលើឯងរៀបយួនមកប្រទេសហ្នឹងឡើងមកកញ្ញោយះក្បាលឡើងចិនក៏ដូចគ្នាដែរអឺចិនបានដាក់ដូរក្នុងគ្រួសារកូនចៅគេអ្នកធំហ្មងគ្រួសារឯងរៀបចិនរាប់កោតអ្នកមានណាឡើងមកហ្នឹងឡើងបែកក្បាលឡើងចង់និយាយចឹងអានឹងរាជាធិបតីបដូរវេនបាទមួយតតកូលគឺឪកាន់មកជីវិតចប់អើគឺតកូនអានឹងរាជាធិបតីដំណោវងហើយបាទដោតកូលតែប្រមាណគ្រួសារគេធំធំលើហ្នឹងគេហៅថារាជាធិបតីបដូរវិញចង់យល់ច្បាស់រឿងនេះគឺអានអ្នកប្រាជ្ញម្នាក់ឈ្មោះនីកូឡូម៉ាក់ស្វែលអឺបងយកសភៅនឹងតិចមកនីកូឡូម៉ាក់ស្វែលនេះគឺជាអ្នកប្រាជ្ញរ៉ូម៉ាំងដ៏ធំអឺអ្នកប្រាជ្ញចក្រភពរ៉ូម៉ាំងយកសភៅនេះមកណាគឺនេះចង់ដឹងរឿងហ្នឹងគឺអ្នកប្រាជ្ញនេះគឺគាត់និយាយយ៉ាងជ្រៅគាត់កើតនៅឆ្នាំ1469ឆ្នាំ1527ក្នុងឆ្នាំ1515គាត់សរសេរសភៅ The Prince នេះបែរថាសម្ដេចសភៅដ៏អស្ចារ្យហ្នឹងខ្ញុំឥឡូវខ្ញុំនិយាយសេដ្ឋកិច្ចគាត់ឲ្យយល់ពាក្យ Smith គាត់អ្នកប្រាជ្ញគាត់និយាយថាអង្គអធិបតីនឹងសម្ដេចសម្ដេចពាក្យថារដ្ឋនឹងសម្ដេចសាធារណរដ្ឋហើយរឿងវាវិជាជើងប៉ុន្តែឥឡូវយើងងាកមកសេដ្ឋកិច្ចអឺវិជាសាស្ត្រសេដ្ឋកិច្ចអានោះវិជាសាស្ត្រនយោបាយអញ្ចឹងលើកមុនយើងនិយាយថានិយាយឲ្យស្រួលខ្លីស្រួលស្ដាប់គឺដើម្បីរស់បានហើយនឹងមានទំនិញប្រើប្រាស់នៅក្នុងសង្គមប្រជាជាតិមួយមួយប្រើប្រាស់មនុស្សក្នុងប្រជាជាតិរបស់ខ្លួនឯងខ្លួនឲ្យកោះទំនិញឲ្យកោះផែនដីឡើងហើយចិញ្ចៀនទំនិញហើយផែនដីមានម្នាក់បាត់ផ្ទាំងម្នាក់មកផ្ទាំងកម្ពុជាមានមកផ្ទាំងយួនមានមកផ្ទាំងថៃមានមកផ្ទាំងចិនមានមកផ្ទាំង
កូរ៉េមានមួយផ្ទាំងអាមេរិកមួយផ្ទាំងរុស្ស៊ីមួយផ្ទាំងប្រជាជាតិមួយមួយមានផែនដីមួយផ្ទាំងមួយផ្ទាំងម្នាក់ហើយមានមនុស្សរស់លើផែនដីមួយផ្ទាំងមួយផ្ទាំងហ្នឹងជាប្រជាជាតិរបស់ខ្លួនហើយយើងប្រើមនុស្សក្នុងប្រជាជាតិឲ្យកោះផែនដីឡើងឡើងទៅជាទំនិញទៅជាទំនិញយកមកប្រើប្រាស់ដល់យើងមកប្រើប្រាស់ចែកគ្នាហូបចែកគ្នាប្រើរស់ទាំងអស់គ្នាមួយប្រជាជាតិហើយប្រជាជាតិនឹងប្រព្រឹត្តទៅដោយអញ្ចឹងចំណុចសំខាន់គឺរឿងនឹងសេដ្ឋកិច្ចគឺអញ្ចឹងអាដាមស្មីតនិយាយពីមុនមកដល់ឥឡូវគឺអញ្ចឹងហើយអញ្ចឹងវាកើតនៅរឿងអញ្ចឹងមួយទៀតអញ្ចឹងមួយទៀតហ្នឹងធ្វើម៉េចកោះឲ្យបានច្រើនកោះបានតិចកោះបានច្រើនហើយធ្វើកោះបានតិចយើងចែកនេះហុកតិចតិចទៅហើយប្រើប្រាស់តិចតិចទៅយើងគ្រាន់ទៅកាលណាយើងកោះបានច្រើនយើងចែកនេះហុកបានច្រើនច្រើនហើយចែកនេះប្រើប្រាស់បានច្រើនក្នុងប្រជាជាតិហ្នឹងធ្វើឲ្យប្រជាជាតិហ្នឹងបបោដោយការហុកចុកនិងបបោដោយទំនិញប្រើប្រាស់ថ្ងៃមុនយើងនិយាយអញ្ចឹងហើយការកោះបានច្រើនវាអាស្រ័យទៅលើជំនាញអញ្ចឹងវាធ្លាក់ទៅដល់រឿងជំនាញអញ្ចឹងប្រជាជាតិមួយត្រូវបំពាក់ដោយជំនាញហើយទី1ហើយកាលណាជំនាញបានច្រើនកោះបានច្រើនអាហ្នឹងថ្ងៃមុនខ្ញុំគ្រាន់បដៅខួរយើងឲ្យមកដល់ចំណុចដែលត្រូវនិយាយថ្ងៃនេះអញ្ចឹងប្រជាជាតិដែលបំពាក់ដោយជំនាញប្រជាជាតិហ្នឹងកោះទំនិញបានច្រើនដូចជាជប៉ុនដូចជាចិនសម្ងៃដូចជាអាមេរិកដូចអាល្លឺម៉ង់ដូចគេខាងត្បូងដូចរុស្ស៊ីអីអញ្ចឹងប្រជាជាតិហ្នឹងបំទៅជាប្រជាជាតិសេដ្ឋកិច្ចធំធំប្រជាជាតិឧស្សាហកម្មធំធំពីព្រោះប្រជាជាតិហ្នឹងកោះបានច្រើនច្រើនអរគុណគិនគិនពីប្រទេសថៃពីបាងកកអញ្ចឹងវាកើតនៅប្រជាជាតិឧស្សាហកម្មធំធំហើយគេផ្ដោតទៅលើកោះទំនិញប្រជាជាតិហ្នឹងហើយទំនិញខ្លាំងមែនទែនគេផ្ដោតទៅលើការកោះទំនិញឧស្សាហកម្មទីក្រុងដើម្បីយកមកផ្គត់ផ្គង់ពិភពលោកទាំងមូលហើយកើតលុយពីពិភពលោកទាំងមូលហើយគេចិញ្ចឹមគ្នាគេក្នុងប្រជាជាតិរស់ហើយគេកើតលុយយកមកធ្វើមានទៀតពីពិភពលោកទាំងមូលអាហ្នឹងប្រជាជាតិដែលផ្ដោតទៅលើឧស្សាហកម្មទីក្រុងអញ្ចឹងវាវិវត្តទៅដល់អាហ្នឹងហើយមួយទៀតដល់អាបច្ចេកវិទ្យាទំនើបទៅបំពាក់ដោយជំនាញទៅការកោះបានច្រើនទោះបីជានៅក្នុងប្រជាជាតិហ្នឹងមានអ្នកអត់ធ្វើការក៏ដោយក៏អាគ្រឿងចក្រគ្រឿងម៉ាស៊ីនហ្នឹងវាផលិតចេញទំនិញម្ដងទាំងលៀនទាំងកោតទាំងតោនទាំងកុងតឺន័រទៅវាផ្គត់ផ្គង់ប្រជាជាតិនឹងបបោវាផ្ទុយពីប្រជាជាតិដែលកោះបានតិចតិចដោយសារអត់ជំនាញអាហ្នឹងអញ្ចឹងយើងនិយាយថ្ងៃមុនដល់ចំណុចហ្នឹងឥឡូវធ្លាយពីចំណុចហ្នឹងដល់មួយចំណុចទៀតឥឡូវប្រជាជាតិមួយបំពាក់ដោយជំនាញហើយប៉ុន្តែបើអត់ឧបករណ៍កោះក៏វាអត់កោះអត់អីកោះដែរអញ្ចឹងវាត្រូវមានឧបករណ៍កោះឧបករណ៍កោះគឺបំពាក់ដោយគ្រឿងចក្រគ្រឿងម៉ាស៊ីនសពបែបយ៉ាងឲ្យប្រជាជាតិនីមួយៗអញ្ចឹងឧបករណ៍កសិកម្មនៅក្នុងទីក្រុងឧបករណ៍គ្រឿងម៉ាស៊ីនតាមម៉ុងចក្រតាមវិស័យសំណង់តាមឧស្សាហកម្មនានាទូទាំងប្រទេសហ្នឹងគឺប្រជាជាតិហ្នឹងស្រោបពីលើដោយគ្រឿងចក្រតែម្ដងដោយគ្រឿងម៉ាស៊ីនសពបែបយ៉ាងអរគុណសួស្ដី
អឺកំហ៊ុនភិភាឥឡូវអឺប្រជាជាតិនឹងបំពាក់ដល់គ្រឿងចាក់យើងមានដល់មនុស្សមានតែមនុស្សប៉ុន្តែអត់អត់ហើយមានជំនាញហើយមានជំនាញហើយយើងអត់មានឧបករណ៍គាត់តើគ្រឹះយើងកោះកាយផែនដីឲ្យទៅជាស្បៀងអឺបានច្រើនច្រើនដូចគេអត់កើតយើងកោះកាយផែនដីឲ្យទៅជាទំនិញអត់កើតអញ្ចឹងមានតែមនុស្សមានតែផែនដីមានតែមនុស្សមានតែជំនាញអញ្ចឹងកិច្ចការប្រជាជាតិមួយមួយដែលត្រូវធ្វើគឺស្រោបទៅដោយប្រជាជាតិនឹងស្រោបដោយឧបករណ៍បរិបូរក្នុងការកោះកាយផែនដីហើយអាហ្នឹងដែលដែលស្មីតហៅថាហ៊ុនមូលធនបង្គំហ៊ុនមូលធនឥឡូវបង្គំហ៊ុនមូលធនពីរយ៉ាងទៀតដែលត្រូវធ្វើគឺបើមនុស្សងាប់អស់បានអីគាត់អញ្ចឹងត្រូវការស្តុកស្បៀងអញ្ចឹងប្រជាជាតិមួយមួយត្រូវស្តុកស្តុកស្បៀងប្រចាំឆ្នាំរបស់ខ្លួនកោះកាយចេញជាស្រូវជាអង្ករដើម្បីយកមកទ្រទ្រង់ជីវិតរបស់ប្រជាជាតិមួយមួយរៀងខ្លួនឲ្យទៅជាស្បៀងទៅហើយស្បៀងនឹងចិញ្ចឹមមនុស្សហើយមនុស្សនឹងទៅកោះកាយសេដ្ឋកិច្ចពីផែនដីមកអញ្ចឹងវាមានទាំងមនុស្សសម្រាប់កោះវាមានសម្បទាំងឧបករណ៍សម្រាប់កោះជំនាញសម្រាប់កោះអញ្ចឹងអានឹងមួយលើយើងឈានទៅដល់មូលិធិបង្គំហ៊ុនមូលធនមួយទៀតគឺលុយមូលិធិអញ្ចឹងយើងឈានចូលទៅដល់ចំណុចដែលថាលុយគឺជាមូលិធិគឺជាជាហ៊ុនមូលធនខាងហិរញ្ញវត្ថុដែលជាឧបករណ៍មួយធំទៀតសម្រាប់កោះកាយផែនដីឲ្យទៅជាទំនិញយកមកផ្គត់ផ្គង់មនុស្សមកប្រជាជាតិរៀងខ្លួនហើយគេធ្វើអញ្ចឹងអញ្ចឹងប្រជាជាតិមួយមួយគេធ្វើអញ្ចឹងដូចគ្នាអញ្ចឹងខ្មែរយើងបោះពុំលុយទាំងកោតទាំងកោតចិនទាំងកោតទាំងកោតយួនទាំងកោតទាំងកោតថៃទាំងកោតទាំងកោតជប៉ុនទាំងកោតទាំងកោតរុស្ស៊ីអាល្លឺម៉ង់បារាំងអង់គ្លេសអាមេរិកគ្រប់ប្រជាជាតិទាំងអស់សុទ្ធតែបោះពុំលុយទាំងអស់ពីព្រោះហេតុអីមានតេគេបោះពុំលុយឯងរឿងវាច្រើនប៉ុន្តែរឿងដ៏ធំមួយនៅទីនេះលុយដែលត្រូវបោះពុំហ្នឹងគឺជាមូលិធិមួយដ៏ធំដើម្បីចិញ្ចឹមជីវិតប្រជាជាតិដើម្បីកោះកាយសេដ្ឋកិច្ចចេញពីផែនដីចំណុចក្រៃមូលិធិគឺចង់និយាយចឹងតើវាមានន័យថាម៉េចលុយនឹងទៅចិញ្ចឹមប្រជាជាតិមួយមួយចិញ្ចឹមរបៀបម៉េចហូបលុយលុយនឹងកដាស់នឹងហូបលុយកើតអញ្ចឹងយើងហូបបាយហើយយើងលុយជាក៏ជាឧបករណ៍មួយយ៉ាងហើយឧបករណ៍មួយយ៉ាងហ្នឹងវារឿងវាច្រើនចាំយើងនិយាយនៅក្នុងរឿងជាច្រើននៅក្នុងរឿងត្រាំក្នុងរឿងរ៉ូបឺតគីយូសាគីក្នុងរឿងវិនិយោគទុនមាសនិងប្រាក់ដែលសភៅថ្មីខ្ញុំចាញ់អានឹងយើងយល់ទៅលំទលេងពីលុយទីនេះគាត់និយាយមកចំណុចស្នូលតាក់ទងនឹងសាច់រឿងនេះឯងលុយមានតទីគេបោះពុំលុយឯងវានាំគ្នាលំអស់អីទៅបោះពុំលុយអញ្ចឹងវាមានរឿងស្នូលធំរបស់វាហើយយើងថាលុយចិញ្ចឹមមនុស្សហើយយើងហូបលុយលុយកដាស់ហ្នឹងហូបឲ្យស្លាក់ងាប់
ហើយយើងលុយគាត់ជាឧបករណ៍ប្រើមនុស្សមកផែននេះឲ្យទៅកោះកាយសេដ្ឋកិច្ចចេញជាបាយហើយចេញជាអង្គហើយនឹងសាច់ហើយនឹងបន្លែហើយចែកនៅហូបទូទាំងប្រទេសក្រៅពីកោះរបស់ហូបពីព្រោះមនុស្សត្រូវការហូបប្រជាជាតិមួយមួយរាប់លានមាត់នឹងត្រូវការហូបអញ្ចឹងវាត្រូវការផលិតអានឹងសម្រាប់ហូបហើយប៉ុន្តែវាមនុស្សត្រូវការប្រើប្រាស់ទំនិញសពបែបយ៉ាងទំនិញសពបែបយ៉ាងអត់វាមិនងាប់ទេប៉ុន្តែយើងវាត្រូវការប្រើដោយខោអាវណាអត់ស្លៀកបានបងនៅណុលកក់ពេញកម្ពុជាឥឡូវហ្នឹងថ្ងៃយើងដើរតាមថ្នល់ហេនស្រាត់ហ៎ពេញថ្នល់ពេញសាលាពេញសង្គមនឹងស្រាប់ពេញផ្សារណាហ៊ិនស្រាប់គឺរបស់ខ្លះវាអត់ងាប់ទេប៉ុន្តែរបស់ដែលចាំបាច់ដែលជីវិតអត់បានដូចផ្ទះអត់វាងាប់ទេប៉ុន្តែអត់វាមិនបានផ្ទះរបស់ជាច្រើនគឺក្រៅពីហូបមនុស្សត្រូវការប្រើទំនិញសពបែបយ៉ាងអញ្ចឹងវាត្រូវការកោះកាយទំនិញអស់ហ្នឹងប៉ុន្តែធ្វើម៉េចឲ្យមនុស្សទាំងអស់ចេញនាំគ្នាចេញទៅកោះទំនិញអស់ហ្នឹងយកមកដាក់ក្នុងស្តុកអញ្ចឹងប្រជាជាតិទាំងមូលត្រូវចេញទៅកោះទាំងអស់គ្នាមនុស្សក្នុងមកប្រជាជាតិហ្នឹងត្រូវចេញទៅកោះបានទំនិញហើយយកមកដូរគ្នាអញ្ចឹងឧបករណ៍សម្រាប់ដេញមនុស្សឲ្យទៅកោះគឺលុយហ្នឹងអញ្ចឹងដើម្បីឲ្យលុយហ្នឹងដេញមនុស្សមកប្រទេសទៅកោះបានដល់ឲ្យតម្លៃលុយអញ្ចឹងដល់ឲ្យតម្លៃលុយដាក់តម្លៃលុយហើយយើងបានលុយយើងបាន everything អញ្ចឹងយើងបានលុយយើងអាចយកទៅទិញនេះទិញនោះទិញកោហូបទិញសាច់ហូបទិញបន្លែហូបចិញ្ចឹមជីវិតហើយយើងអាចយកទៅទិញទំនិញប្រើប្រាស់សពបែបយ៉ាងយកមកសម្រាប់ផ្គត់ផ្គង់ដល់ជីវិតត្រូវការចាំបាច់និងសុខស្រួលអញ្ចឹងយើងបានលុយបាន everything អញ្ចឹងយើងបោះពុំលុយដើម្បីដេញមនុស្សមកប្រទេសប្រើពលកម្មមកប្រទេសទៅកោះកាយសេដ្ឋកិច្ចឡើងប៉ុន្តែបើអត់ឲ្យតម្លៃលុយមកមនុស្សដេញមនុស្សទៅធ្វើការកើតអញ្ចឹងយើងត្រូវប្រើឲ្យតម្លៃលើឧបករណ៍ដេញហ្នឹងគឺឧបករណ៍លុយហើយពេលបានលុយហើយដើម្បីបានឲ្យតម្លៃដល់លុយហ្នឹងពេលយើងបានហើយយើងយកទៅធ្វើអីសពបែបយ៉ាងបាទយកទៅទិញទៀះទិញឡានទិញទំនិញប្រើប្រាស់សពបែបយ៉ាងទិញគ្រឿងហុកចុកសពបែបយ៉ាងអញ្ចឹងយើងទាំងអស់គ្នាលុយជាវត្ថុមានតម្លៃបើលុយជាវត្ថុមានតម្លៃនឹងទៅធ្វើការដើម្បីលុយទាំងអស់កោះកាយសេដ្ឋកិច្ចឡើងអញ្ចឹងវាមានពីរភាគីពីរភាគីរដ្ឋនិងភាគីអង្គពលរដ្ឋភាគីអង្គពលរដ្ឋគឺជាភាគីធ្វើកោះកាយសេដ្ឋកិច្ចអញ្ចឹងពលកម្មរបស់អង្គពលរដ្ឋទាំងមូលគឺជាអ្នកកោះកាយសេដ្ឋកិច្ចរីឯភាគីរដ្ឋជាភាគីបោះពុំលុយអញ្ចឹងវាមានភាគីវាដូចជាមានផលិតផល2បែប2បែបម្នាក់មានផលិតផលលុយគឺភាគីរដ្ឋរីឯម្នាក់ទៀតម្ខាងទៀតមានភាគីទំនិញគឺអង្គពលរដ្ឋពីភាគីហ្នឹងពីអង្គហ្នឹងគឺត្រូវដោះដូរវត្ថុគ្នាអីម្យ៉ាងគឺមួយបេះកដាស់យកមកធ្វើហើយឲ្យចេញជាផលិតផលម្យ៉ាងរៀងសប៉ែតសប៉ែត4ជ្រុងវែងវែងហ្នឹងយើងដាក់ឈ្មោះហៅលុយរីឯភាគីម្ខាងទៀតគឺអង្គពលរដ្ឋចង់បានអាផលិតផលសប៉ែតសប៉ែតដែលដាក់ឈ្មោះថាលុយហ្នឹងអញ្ចឹងត្រូវទៅ
ពលិតតំណែងអីមួយដើម្បីយកទៅដូរយកអាសប៉ែកសប៉ែកហ្នឹងគឺឲ្យតំណែងដែលអង្គពលរដ្ឋផលិតចេញចេញជាអង្គស្រូវចេញជាឡានរៀងតំណែងរបស់អង្គពលរដ្ឋចេញជារូបរាងជាឡានចេញរូបរាងជាម៉ូតូជាកដាស់ចេញរូបរាងជាចានឆ្នាំងស៊ីម៉ងអត់ដៃក្រូវីប្រូដល់តំណែងដែលភីគីម្ខាងមួយទៀតអត់ធ្វើកោះកាយអស់ហ្នឹងឯងភីគីម្ខាងទៀតបេះតកដាស់មកចូលរោងពុំហើយបង្កើតផលិតផលមួយគឺផលិតផលលុយហើយរៀងសប៉ែតសប៉ែតជាកដាស់ហ្នឹងហើយឲ្យតម្លៃវាថាអ្នកឯងចង់បានអាលុយហ្នឹងគឺអ្នកឯងទៅផលិតតំណែងដល់ទីទៀតមកហើយបានតំណែងហ្នឹងដូរគ្នាខ្ញុំមានលុយដល់ពេលខ្ញុំមានលុយផលិតផលលុយអ្នកឯងចង់បានលុយខ្ញុំអ្នកឯងត្រូវមានផលិតផលអីមួយយ៉ាងដើម្បីទៅដូរយកលុយហ្នឹងអញ្ចឹងគូភាគីទាំងសងហ្នឹងគឺគូភាគីរដ្ឋរដ្ឋាភិបាលហើយនឹងភាគីខាងអង្គរដ្ឋត្រូវធ្វើការដោះដូរគ្នាមួយដោះដូរយកអាសប៉ែតសប៉ែតយកមកដូរគឺហៅថាលុយមួយទៀតយកអាលផលិតផលដែលយើងកោះកាយបានជាផែនដីពីផែនដីហ្នឹងជាសឹងកោជាឡានម៉ូតូជាសាំងជាអឹតជាដៃជាក្រូវីប្រូទំនិញសពបែបយ៉ាងយកមកដូរជាមួយភីគីរ៉ាអញ្ចឹងលទ្ធផលយើងបានសេដ្ឋកិច្ចងើបឡើងងើបឡើងងើបឡើងទំនិញចេះតែគោទៅគោទៅគោទៅពេញផែនដីផែនដីទាំងមូលពេញទៅដល់ទំនិញបបោហូហៀទៅហូហៀទៅមនុស្សលោកកាន់តែរស់នៅក្នុងជាឋានមួយដាច់ចេញពីឋានសត្វហើយវិវត្តទៅជាឋានសួគ៌ដែលយើងអាចរស់នៅក្នុងសង្គមមួយដែលពេញទៅដោយអរិយធម៌ពេញទៅដោយទំនិញពេញទៅដោយអរិយសុស្ដីណយស៊ីណានបាទអរគុណហើយអញ្ចឹងធ្វើឲ្យសង្គមមនុស្សទាំងមូលបំពោកទៅដោយទំនិញទីក្រុងក៏ងើបឈរអរិយធម៌ក៏ងើបឈរសេដ្ឋកិច្ចរបស់មនុស្សកាន់តែមានន័យថាយេស៊ូវស្រាប់កាន់កោះបានច្រើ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 នដូរពីឋានមនុស្សគឺជាសត្វមួយបែបដូរពីមនុស្សឲ្យបំបែកខ្លួនចេញពីសត្វបង្កើតទីក្រុងមនុស្សអរិយធម៌មនុស្សហើយវិវត្តឋានមនុស្សនឹងឲ្យទៅដូចឋានទេវតាទៅឋានទេវតាទៅអានឹងគោលដៅគឺថាធ្វើម៉េចរៀបឋានមនុស្សលោកឲ្យទៅជាឋានមួយកាន់តែអស្ចារ្យទៅអស្ចារ្យទៅចង់ថាយ៉ាងអញ្ចឹងវាត្រូវតែធ្វើការកោះកាយហើយអតិទេពឲ្យផែនដីមួយទៅហើយគឺជាវត្ថុធាតុដើមវានៅសល់តែពលកម្មរបស់មនុស្សកោះផែនដីនឹងឲ្យទៅជាតំណែងប៉ុន្តែបញ្ហាគឺមិនឲ្យមនុស្សទៅទីទៅកោះតំណែងនឹងវាយត្បូងជាប់ទម្លាក់អណ្ដៅដូចពលពតពលពតអត់ចាយលុយគឺទម្លាក់អណ្ដៅមកណាទៅមិនទៅវាយទម្លាក់អណ្ដៅមកប្រទេសស្តាលីននៅរុស្ស៊ីបាញ់ទម្លាក់អណ្ដៅអស់20លានអ្នកចឹងមិនទៅបាញ់ទម្លាក់អណ្ដៅអស់30លានអ្នកនៅម៉ៃសេតុងប៉ុន្តែវិធីនេះវាអាក្រក់អាក្រៃមើលមនុស្សមិនបាច់ទេគឺបោះតែកដាស់ទៅចឹងភាគីរត់បេះកដាស់យកមកបោះទៅហើយឲ្យតម្លៃលើកដាស់ហ្នឹងទៅហើយដេញមនុស្សមកផែនដីទៅឲ្យទាំងអស់គ្នានាំគ្នាទៅទាំងអស់នេះចេញសេដ្ឋកិច្ចមកហើយយកដូរគ្នាចឹងភាគីរត់ចង់ប្រើមនុស្សមករត់ហ្នឹងឲ្យទៅកោះសេដ្ឋកិច្ចអញ្ចឹងមតិយោបាយដេញមនុស្សគឺមានតែផលិតលុយហើយឲ្យតម្លៃលុយហើយបានលុយយកទៅបានអីទាំងអស់ហ្នឹងហើយហើយដល់ពេលអញ្ចឹងអាលុយហ្នឹងគឺជាមូលនិធិដែលប្រើប្រាស់ក្នុងគោលដៅដើម្បីកោះកាយសេដ្ឋកិច្ចឡើង
ប្រើមនុស្សកោះកាយសេដ្ឋកិច្ចឡើងហើយអាលុយហ្នឹងវាទៅជាឧបករណ៍ចិញ្ចឹមមនុស្សមកផែនដីពីព្រោះបានលុយហើយយើងបានទាំងអស់ហ្នឹងបានគ្រឿងហុកចុកនិងទំនិញទាំងអស់ហ្នឹងសរុបមកបានជាស្មីតនិយាយថាពលកម្មប្រចាំឆ្នាំរបស់ប្រជាជាតិមួយមួយគឺជាមូលិទ្ធិពលគឺជាមូលិទ្ធិសម្រាប់គត់គង់បំរើបំរាស់ប្រជាជនជាតិរៀងរាល់ខ្លួននឹងជាប្រចាំឆ្នាំគឺចង់ថាអញ្ចឹងអញ្ចឹងខ្ញុំបញ្ចប់ប៉ុណ្ណឹងអញ្ចឹងសូមជួយ share ម្នាក់មកផាច់ម្នាក់មកផាច់ផងនៅសល់រឿងច្រើនទៀតអាចំណុចនឹងតាំងពីរឿងបងរំលោះរឿងយកពន្ធរឿងអីຕົកនិយាយឲ្យក្រោយអានេះខ្ញុំនិយាយមួយឈុតនេះសិនអញ្ចឹងមានសំណួរចង់បានជោគជ័យឲ្យដូចដែលយើងចង់បានខ្យល់ដកដង្ហើមទើបទទួលបានជោគជ័យមានទេលោកគ្រូប្រហែលជាតាមខ្ញុំកាត់យល់ពេជ្រសំណាងគាត់សួរថាចង់ឲ្យបានជោគជ័យដោយយើងចង់ខ្យល់ដកដង្ហើមទើបបានជោគជ័យមែនទេលោកគ្រូប្រហែលជាគាត់ចង់សួរថាដើម្បីជោគជ័យគឺដោយយើងចង់បានខ្យល់ដកដង្ហើមយ៉ាងព្រោះយើងអត់ដង្ហើមទៅគឺយើងស្លាប់អញ្ចឹងយើងដកដកខ្យល់ដោយយើងលំទឹកដោយយើងលំទឹកពេលដែលយើងចិត្តដឹងថាខ្លួនចិត្តស្លាប់ហើយគឺយើងខំប្រឹងមួយទំហឹងហ្មងខំប្រឹងមួយទំហឹងយើងរើរួចហ្មងឧទាហរណ៍សូក្រាតមានក្មេងម្នាក់យុវជនម្នាក់សួរសូក្រាតថាលោកគ្រូរៀនមិនចេះរៀនមិនចេះហើយសូក្រាតថាសូក្រាតហៅក្មេងហ្នឹងខ្ញុំភ្លេចសួរថារៀនមិនចេះឬធ្វើមិនជោគជ័យខ្ញុំភ្លេចអាឬធ្វើមិនទៅមានអញ្ចឹងសូក្រាតគាត់នាំក្មេងហ្នឹងទៅយុវជនហ្នឹងទៅកន្លែងទឹកហើយគាត់ចាប់ជំមុចក្នុងទឹកប៉ុន្តែសូក្រាតខ្លាំងជាងមាំជាងយុវជនហ្នឹងរើមានរួចណាប៉ុន្តែពេលយុវជនហ្នឹងចិត្តស្លាប់ហើយថប់ដង្ហើមយុវជនហ្នឹងរើមកផឹងរួចមកសូក្រាតដាច់ផ្ងាដួលហ្មងហើយក្មេងហ្នឹងក៏ងើបរួចអញ្ចឹងចំណិតចង់និយាយថាបរាជ័យយើងអត់ជោគជ័យមកយើងអត់ប្រឹងមួយទំហឹងចង់ថាអញ្ចឹងណាបើយើងប្រឹងមួយទំហឹងគឺយើងជោគជ័យពួកមនុស្សជោគជ័យទាំងអស់យើងមើលឃើញសពប្រឹងមួយទំហឹងថ្មពេលខ្លះគេអត់មានពេលសម្រាកអត់មានពេលដេកមានអត់សោះទេគាត់ណែគេប្រឹងមួយទំហឹងហ្មងណាគេសង់តែគ្មានពេលហុកបាយមានពេលដេកអញ្ចឹងដល់ហើយវាជោគជ័យហ្មងដល់មនុស្សអត់ជោគជ័យអែលអែលពេញកម្ពុជាធ្វើឲ្យលេងលេងឲ្យបានគឺគេធ្វើដែរដល់ពេលបើយើងអានសភើគឺយើងអានមួយទំហឹងហ្មងអានដល់យល់ហ្មងអាហ្នឹងគឺភ្លឺហ្មងហើយយើងរៀនមិនមែនគាត់ណាអង្គុយស្ដាប់ចោលទេគឺយកមកដូចអាដាមស្មីតទេមិនគឺថាយកមកវិភាគខ្ទេចខ្ទីអស់ដូច
នីកូឡូម៉ាក់ឆ្វាយលីសភៅមួយមួយកគណនីអីក៏ដោយសុស្ដីហើយរត់អរគុណច្រើនអសភៅអីនិយាយមករៀនមុខវិជ្ជាទៅបើយើងរៀនមួយដំណឹងគឺចេះហើយបើមែនទេរៀនដោយការជឿចាក់ដោយកំហឹងពីព្រោះពួកអ្នកប្រាជ្ញាចារនៃវិវត្តចេញមកពីជីវិតមិនជាបាលជីវិតវាអស់ទាស់ប៉ុន្តែពួកគាត់ទៅជាអ្នកប្រាជ្ញខ្លះទៅជារដ្ឋបរោះខ្លះទៅជាសទ្ធិពួកគាត់អានមួយទំហឹងហ្មងហើយធ្វើការធ្វើមួយទំហឹងហ្មងធ្វើងាប់ចោលខ្មែរយើងព្រោះជីវិតវាដល់កដូចក្មេងដែលសូក្រាតសកាត់ទឹកមិញហើយភាកចៅរបស់ពួកមនុស្សអស់នោះច្រើនអត់ស្រីហេតុអីអត់ស្រីក្រឆ្កែមើលមុខផងដោយអដលីឃ្លៀដល់អាយុច្រើនហើយបានមានប្រពន្ធដូចបេនីតូមូសូលីនីហ្មងហើយមើលខ្ញុំសួរពួកយើងចង់ស្រីអត់ប៉ោះណាក៏ចង់ស្រីដែរហើយស្រីចង់ប្រុសអត់ស្រីណាក៏ចង់ប្រុសដែរដូចតែគ្នាវាជាច្បាប់រួមរបស់អតិទេពដើម្បីផលិតពូជមនុស្សលើភពផែនដីហើយដល់ពេលយើងមនុស្សប្រុសអត់ស្រីដូចជីវិតមួយអត់ន័យចឹងហើយមនុស្សស្រីអត់ប្រុសដូចជាជីវិតអត់បានការចឹងមានតែហូបគ្រាន់មកឆ្អែតប៉ុនអត់ដូចអត់ន័យដែរអញ្ចឹងពួកមនុស្សអស់នោះក្រៅពីរស់ស្ទើររស់ក្នុងនរោរឿងសំខាន់របស់ជីវិតអត់មានទៅទៀតរឿងគ្រួសារច្រើនអត់មានអ្នកខ្លះហើយអត់មានប្រពន្ធអត់មានកូនទៀតហើយអ្នកខ្លះបើមានបែកបាក់គ្នាទៀតអញ្ចឹងពួកមនុស្សអស់នឹងដល់អាជីវិតដល់កខំមួយទំហឹងទៅហ្មងដល់មួយទំហឹងងាប់ចោលហ្មងដល់ហើយជោគជ័យហើយខ្លះទៅជាសភីខ្លះទៅជារដ្ឋបរោះជាអ្នកប្រាជ្ញអញ្ចឹងសំណួរហ្នឹងគឺយើងដូចដកដង្ហើមយើងងាប់ហើយងាប់ចោលស្មាគុំងាប់បដែរខំមកទំហឹងហ្មងគិនខ្ញុំអានសៀវភៅរ៉ូបឺតដែលតែអត់យល់បន្តិចសោះលោកគ្រូតើគួរអានយ៉ាងណាឲ្យយល់រ៉ូបឺតសេសួលយល់ទេត្រាំហត់បាក់យល់មែនទេប៉ុន្តែសៀវភៅអីក៏ដោយយើងអានមុនវងអាចពិបាកយល់ប៉ុន្តែដល់យើងវឹកខួរច្រើនដងយូរយល់ហើយយល់ទៅយើងវឹកវាទៀតកាន់តែភ្លឺទៅខួររបស់មនុស្សអត់ខុសគ្នាសមភាពរបស់ខួរដែលគ្រប់មនុស្សទាំងអស់ច្បាប់ធម្មជាតិឲ្យដូចគ្នាដូចសមភាពរបស់រាងកាយមនុស្សម្នាក់មានមួយឈុតរាងកាយធម្មជាតិឲ្យមកយើងមានមួយឈុតប៉ោះមានអីមួយឈុតប៉ោះរាប់លានប្រុសមានមួយឈុតដូចគ្នាស្រីមានអីខ្លះមួយឈុតស្រីរាប់លានស្រីមានមួយឈុតម្នាក់ក្បាលភ្នែកច្រមុះដៃជើងខ្លួនភេទអីអាសមភាពរបស់ខួររត់តែខ្លាំងទៅទៀតអញ្ចឹងយើងសួរខ្ញុំសួរថាធ្វើម៉េចអានយល់បើអានរូបឺតអត់យល់អញ្ចឹងវិគីមានក្បួនអានអង្គមកថាយើងអានមួយវគ្គប៉ុណ្្នឹងអញ្ចឹងទៅយើងអានមិនអានមាត់ទេយើងអាននឹងខួរអាននឹងខួរហើយយើងគិតវាចុះឡើងមួយវគ្គដែលយើងត្រូវអានប៉ុណ្ណឹងយើងគិតវាប៉ុណ្ណឹងគិតវាឲ្យធ្លុះគេចង់និយាយពីអីចំណុចសំខាន់ឲ្យធ្លុះគេចង់និយាយពីអីដល់ធ្លុះហើយបានយើងពង្រីកខួរទៅរកពិភពជាក់ស្ដែងដើម្បីខួរយើងបែកកម្មដ្ឋាន
ហើយមានគាត់អានរូរូរូទៅដូចយើងអានសៀវភៅរឿងនិទានទេអ្នកខ្លះអានដូចសៀវភៅរឿងនិទានអានហ្នឹងចប់ចប់ដែរមានអញ្ចឹងទេអានមួយវគ្គប៉ុណ្ណឹងឲ្យយល់ស៊ីជម្រៅហើយមួយវគ្គប៉ុណ្នេះឲ្យស៊ីជម្រៅដល់ស៊ីអស់ហើយមកចម្ពោះស៊ីជម្រៅមកចម្ពោះបានយើងដេញតទៀតដេញតទៀតដេញតទៀតដល់ចប់មួយសៀវភៅចេះហ្មងហើយអត់ទាន់យល់ទៀតដើមពីព្រោះជួនកាលយើងលូកអត់ទៅដល់ចំណិតគេចង់និយាយអឺគឺអញ្ចឹងយើងត្រូវអានងារឡើងវិញអានទាំងមូលឡើងវិញធ្វើការពុះភាសាទៀតរឹតតែភ្លឺធ្លុះហើយយើងចាប់ផ្ដើមប្រវល់ខួរក្បាលយើងទៅលើពិភពទាំងមូលដើម្បីឲ្យខួរក្បាលយើងគប់ពីចេញជាសភើពីសភើឲ្យពលឿរះទៅក្នុងពិភពទាំងមូលហើយដល់ធ្វើអញ្ចឹងយើងច្បាស់ហ្មងហើយដល់ពេលយើងអានសភើជាច្រើនទៀតកាន់តែងាយទៅងាយទៅពីព្រោះថាសភើនេះវាឲ្យពលឿមកខួរយើងហើយដល់អាមួយទៀតទៅវាមកពូនពលឿឲ្យខួរយើងថែមទៀតហើយអាមួយទៀតពូនថែមទៀតយូរយូររះបែកភ្លឺទៅទៅហ្មងអញ្ចឹងរបៀបអានគឺគេធ្វើអញ្ចឹងហើយរបស់មួយដែលយើងធ្វើវាច្រើនងវាកាន់តែភ្លឺទៅភ្លឺទៅហើយខ្ញុំអានមុនដំបូងក៏អត់យល់ដែរអត់មានក្បាលអ្នកណាល្អជាងក្បាលអ្នកណាគឺសមភាពរបស់ក្បាលគាត់តែយើងបើយើងអានដោយអានសភើរឿងហ្នឹងអានហើយចប់ហ្មងចប់ដែរគេអត់ធ្វើអញ្ចឹងគេអានមួយទំហឹងមើលធ្លុះហ្មងអាហ្នឹងចេះហើយភ្លឺហើយបែកទៀតហើយចាំទៀតអមានតែតែពុទ្ធថាបែកកម្មដ្ឋានប៉ុន្តែមានដូចរឿងភិកចិនប្រតិកម្មក្បាច់គុណទៅវិសាច់ស្ទើយណាពេលបែកហើយភ្លឺឯងទៅហ្មងអញ្ចឹងយើងមើលចេញពីក្នុងខ្លួនមកហ្មងពេលយើងបែកដល់កម្រិតអញ្ចឹងធ្វើតែតាមក្បួនខ្ញុំវាសាមញ្ញទេវាអត់អីពិបាកទេគ្រាន់តែយើងទៀមទីការអត់ធ្មត់យើងអង្គុយសង្កត់អានដល់កម្រិតមួយពេលអានមែនទេនេះជក់ហ្មងជក់ដល់ពេលអាពេលជក់ខ្លាំងយើងមួយថ្ងៃអត់បានអានទេយើងដូចអត់ដូចក្នុងខ្លួនដូចមិនខ្មិចទេបើយើងមិនបានអានអានឹងដល់កម្រិតជក់ហើយហើយពួកមនុស្សជក់ជ័យអ្នកប្រាជ្ញរដ្ឋបរិសនិងសេដ្ឋីសិតតែឆ្លងការកាត់អានដល់សម្បើមបើយើងអត់មានការអាននេះអត់មានពលឿរះក្នុងខួរឯងនៅជុំវិញខ្លួនយើងសុទ្ធតែវិនិយោគយើងដើរកាត់នៅក្នុងសួនឧស្សាហកម្មវិនិយោគដ៏ធំនៅក្នុងជុំវិញខ្លួនយើងប្រទេសទាំងមូលគឺជាឧស្សាហកម្មដ៏ធំមួយប៉ុន្តែយើងដើរដល់ងងឹតដល់ពេលអាសភើវាអ្នកឲ្យពលឿយើងឲ្យពលឿមកខួរមើលធ្លុះចឹងពួកអ្នកប្រាជ្ញរដ្ឋបរិសនិងសេដ្ឋីសិតតែឆ្លងកាត់ការអានដ៏សម្បើមហើយបើយើងអត់អាននេះយើងមើលអត់ធ្លុះទេហើយអានសាមញ្ញដូចខ្ញុំអញ្ចឹងវាគ្មានអីពិបាកទេសាមញ្ញអញ្ចឹងឯងគាត់ថាយើងទីនទាអត់ធ្មត់ហើយយូរយូរលេងអត់ធ្មត់ទេដល់វាជក់លេងអត់ធ្មត់ទេចង់តែអានវិញឯងមុនខ្ញុំញៀននឹងការអានហ្នឹងភាគច្រើនតាំងពីទូចមកគឺអានរហូតហើយដល់ពេលវិញ្ញាណទៅប៉ិនខ្ញុំអានមុនហ្មងមានអានរឿងអស់ហ្នឹងអានវិទ្យាសាស្ត្រច្បាប់វិទ្យាសាស្ត្រនយោបាយប្រវត្តិសាស្ត្រចឹងហើយបានយើងអ្នកប្រាជ្ញធំធំនិយាយពីច្បាប់វិទ្យាសាស្ត្រនយោបាយខ្ញុំអានអានោះឯងប៉ិននៅដល់ក្រោយមកយើងខ្ញុំអានដូចអានទៅតើឥឡូវសួស្តីលោកគ្រូតើចង់ឲ្យលោកគ្រូបកស្រាយពីដូណាត្រាំហេតុអីត្រាំស្រីច្រើនអាហ្នឹងខ្ញុំបើនិយាយថ្ងៃមុនហើយគាត់និយាយម៉ាត់ពីឡើងវិញរឿងស្រីច្រើនមានកំហុសរបស់ត្រាំឯងមកពីត្រាំយកប៉ះចំស្រីឆ្ងាយធ្វើប្រពន្ធ
អត្រាំឈឺចាប់ជាងអីទៀតពេលបែកប្រពន្ធម្ដងអត្រាំអរហូតអត់លេងចង់យកប្រពន្ធត្រាំតែសីសភុច្រើនណារឿងប្រពន្ធនឹងយកប៉ះចំស្រីជំងាយវេទនាហើយបើស្រីស្រីយកប៉ះចំបោកជំងាយប៉ះបោកជំងាយវេទនាដែរអញ្ចឹងរឿងត្រាំមានលេងប្រពន្ធនេះគឺត្រាំដួលរលំជំនួញហើយប្រពន្ធពេលដែលត្រាំខ្ញុំឃើញត្រាំតាំងពីទូយស្រីស្រីស្អាតស្អាតរួមស្រឡាញ់ត្រាំពូត្រាំដើរចូលក្នុងពិភពសេដ្ឋីហើយពួកសេដ្ឋីច្រើនមានស្រីហើយត្រាំអត់ចេះមានស្រីទេហើយស្រីស្អាតស្អាតរួមស្រឡាញ់ត្រាំពូត្រាំអ្នកមានហើយស្អាតទៀតប៉ុន្តែត្រាំដឹងតែការងារធ្វើការអានសភើការងារអានសភើហើយត្រាំមិនខ្វល់រឿងស្រីទេប៉ុន្តែជាតិជាប៉ុណាមិនចង់ស្រីស្រីណាមិនចង់ប្រុសជាច្បាប់ធម្មជាតិចឹងគាត់ត្រូវយកប្រពន្ធតែគាត់យកតែមួយទេប៉ុន្តែយកពេលគាត់ទៅសិទ្ធិគាត់យកហើយដល់យកពេលគាត់អលុំវិញជាពាក់គេពុនដាក់ពាក្យលេងប្តឹងលេងអាប្តីកំពុងអលុំហើយប្តឹងប្តីលេងទៀតចឹងរឿងវាយើងដល់យើងឃើញគាត់ប្រពន្ធ2 3ទៅយើងថាគាត់លើឈុនមកលោកគ្រូតើឈ្មោះកណ្ដាលចាត់ទុកជាមនុស្សក្នុងក្រុម E នៃ Cash Flow Quadrant ដែរទេនៅក្នុងក្រុម S ក្នុងមណ្ឌលលំហសាច់ប្រាក់ S គាត់ជាទូទៅអត់មាន business រៀបជារចនាសម្ព័ន្ធនេះហើយតកាយធ្វើការខ្លួនឯងគីមទៀងនួនលោកគ្រូតើហេតុអ្វីបានជាមានត្រូវបានអ្នកមានរួចពន្ធពីរដ្ឋាភិបាលអូខេអខ្ញុំនិយាយនៅសប្តាហ៍ស្អែកទុកចាំឆ្លើយសប្តាហ៍ស្អែកទៅយើងដឹងអថ្ងៃស្អែកអសុខុមរដ្ឋិស័កអមានមុខនិយាយពីប្រវត្តិសាស្ត្រដែរទេលំអិតទេលោកគ្រូចង់ចូលរៀនចង់រៀនប្រវត្តិសាស្ត្រជាមួយខ្ញុំមាន2នាក់ហើយប៉ុន្តែខ្ញុំអត់អត់មានទេអត់មានបើកមានប្រវត្តិសាស្ត្រអរគុណអញ្ចឹងប៉ុណ្ណឹងសិនណាបាទសួស្តីចនីស្កាយបបាក់យល់ប៉ុន្តែវឹកហាត់ខួរយូរយូរយល់ហើយអាប្រដងស្អីក៏បាក់ដែរហូចមិញថាវិចនំក៏បាក់ដែរអានំស្រួលចង់ងំលើបើអត់រៀនមើលទៅវិចនំមើលបំវិចអត់បានទៅលើសាកមើលហើយស្អីក៏រៀនដែរអាដវងហើយវាបបាក់តែដវងនេះសូមបីតែបងឯងស្រឡាញ់ស្រីបាក់អត់តែដវងចឹងធ្វើអីក៏បាក់ដែរហើយយើងរៀនអាជ្រៅហ្នឹងមានអ្នកខ្លះដូចសុធាម៉ៅធារាពីសៀមរាបសួរថាខ្ញុំអានអត់យល់សោះដល់ពេលស្ដាប់ទៅយល់អាដវងយើងអានខ្លួនឯងអត់យល់ដែរខ្ញុំក៏អានដងអត់យល់ទេដូចអាគ្នាប៉ុនខំមួយទំហឹងទៅយល់ភឺវាសាមញ្ញអញ្ចឹងហើយគ្មានខួរក្បាលណាល្អជាងណាវាសមភាពខួរក្បាលពីធម្មជាតិអញ្ចឹងខ្ញុំបញ្ចប់ប៉ុណ្ណឹងអរគុណជួយ share ផង